cái tháp bờ tháp này cũng bị sâu tê đâu ở trong mỏng rốm mỏng rốm này nè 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 nèគេថាអត់ទេលោកអ្នកវិនិច្ឆ័យទៅឲ្យប្រើតាមកម្រោបឲ្យប្រើតាមពីដំបូងតែខ្ញុំនឹងនិយាយថាអីទៀតខ្ញុំអត់ហ៊ាននិយាយម្ដងឥឡូវបានដើររួចទើមទើមបានរួចហើយបានបាក់ផ្លៃនេះលើកតែចាប់ទៅបានប្រាប់ថាមិនបាច់ដល់2ម៉ោង1ម៉ោងព្រើម្ដងតែអញ្ចឹងដល់ហើយវាយមួយយប់មួយថ្ងៃហ្នឹងវា20ពុនដុល្លារព្រើព្រើនិយាយទៅកំណត់ចាំតែមករឿងតិចខ្លួនហើយទៀតគាត់ណាមកទុកមកសបកកន្លងម៉ោងម៉ោងអត់ខ្ញុំក៏គោះអ្នករឿងពើងមួយខ្ញុំតែខ្ញុំប្រាប់អ្នកទីតាំងនោះដែរហើយខ្ញុំអាយុ8ខែតាមនឹងទៅមួយអាទិត្យឡើងរងបានគាត់ហូបទៅលើគាត់រឿងព្រឹសទៅវិញទៅវិញមកជិះទៅវិញអត់ទៅប្រាប់អ្នកចាស់ទេព្រោះអ្នកចាស់គេទេសួរអ្នកនេះនេះថាឲ្យមកព្រៀមកព្រៀអ្នកគ្រូចាំសួរបើចាក់ទឹកមកផ្ទិលហើយជោគសួរតែចាក់កាយចាក់ម្ដងបោទៅវិញទៅណាអីបើនេះអត់ខ្វះមកច្រើនកាលណាឡើយកាលណាបើណាបើងើបកើតឲ្យប្រឹកឲ្យច្រើនគេថាអត់ទេវាអ្នកពេញនេះឲ្យមកទិញខ្ញុំទៅប្រាប់ឲ្យហូបឲ្យច្រើនតិចឲ្យខ្ញុំប៉ុណ្ណឹងនៅដើររួចខ្ញុំបានតែបើគេកូនគេឲ្យមើលហ្នឹងអាវីដេអូហ្នឹងខ្ញុំយកឲ្យមើលគាត់និយាយជំងឺដាច់សាច់ឈាមរបស់គាត់ហ្នឹងបងប្រែហ្នឹងដោយសារខ្ញុំមិនឃើញដួលតារាបើចង់សាកកុំឲ្យខ្វិនប្រើបងគ្រូស៊ូជំនួសទៅឥឡូវនេះអ្នកគេនេះបានគេមកទិញមុនគេទិញទៅណាទិញទៅលេងຕົកមកតាំងចៃគេយកឲ្យដល់ពេលរស៊ីហើយតែអ្នកយកឲ្យដល់ពេលរស៊ីឥឡូវបើចង់ជាលឿនផឹកម្ដងមួយថ្ងៃឥឡូវឲ្យបើទូរស័ព្ទមើលកាលអ្នកគ្រូប្រាប់ឲ្យតាមកដល់មួយថ្ងៃឯនឹងទូរស័ព្ទហ្នឹងបើយើងបានដើរមួយបាយខ្ញុំមិនថាមកដល់មួយថ្ងៃអ៊ំអ្នកអត់លុយប្រើមកដល់អាទិត្យក៏ជាលឿនដែរហ្នឹងហើយមកអាទិត្យទៅ5ថ្ងៃ5ថ្ងៃមកអាទិត្យកុំមកបាច់មកដល់តែយើងអត់លុយមកដល់បាច់មួយថ្ងៃមកដល់ត្រឹមតែ5ថ្ងៃទៅអាទិត្យបងមិនជាតែគេអត់ជឿយើងទេអ្នកយើងនិយាយតែគេឥឡូវឲ្យនេះឲ្យគាត់ទេចាក់មកនាយិកាមកមកក្រុមហ៊ុនមើលនាយិកាខ្ញុំចាំយកលេខនាយិកាមួយឲ្យកូនគាត់ទេមកមកព្រោះជំងឺគាត់មិនអាចប្រឹងសំបានទេហ្នឹងគាត់លោកប្រឹងសំហ្នឹងតែដៃជួយជ្រាត់ដែរតែបានដែរណាវាមិនខុសពីសង្គ្រាមបើប្រើតិចតិចហោកដែរគេលបៃទៀតងាប់មកងាប់ខ្លួនដែរណាបានដែរលក្ខណៈសង្គ្រាមធំហើយដល់ពេលចេញចេញតបតូចអត់ទេសង្គ្រាមតូចចេញតបតូចទៅបាយបាយមិនឈ្នះបាយមិនឈ្នះទៅវាយទៅវាយតបធំណាស់ឥឡូវនៅមានតែទួលឹងណាស់គ្រាមួយទៀតគេថាឲ្យខ្ញុំមកទិញណាមកឲ្យចាំទៅវិញខ្ញុំនិយាយគ្នាខ្ញុំថាអត់អីខ្ញុំមកខ្ញុំនិយាយបានតែចាំមើលតែលោកគ្រូប្រាប់ថាមក5មកដល់មួយថ្ងៃខ្ញុំឲ្យប្រើមកដល់5ថ្ងៃបើនេះឯងតាមខ្ញុំលោះតើលឿនបើបានអ្នកជឿធ្ងន់ហ្នឹងអត់តន់ជួបអ្នកជឿធ្ងន់ហ្នឹងដល់3បើតែសាយមកតែសាយមកថ្ងៃប្រជុំមែនហើយអញ្ចឹងហើយលោកគ្រូដើមកម្មវិធីចង់យកទៅដាក់ដើមទុនឲ្យហ្មងគេអត់នេះមើលឲ្យឃើញជាក់ស្ដាយអ្នកនាងលោកគ្រូឡូវចង់ចេះមកទូអានេះមិនចង់បានលុយគេគេថាចង់ឲ្យខ្ញុំភ្នាល់អ្នកងាប់បញ្ជាខ្លួនគេចង់ឲ្យខ្ញុំភ្នាល់គេថាបើម៉ៃគេដើរកាត់គេឲ្យ1000ទីចាទីហោះឥឡូវគេចង់ចឹងឲ្យខ្ញុំចង់ថាយើងយកឆ្នាំយើងប្រកែមិនបាច់ទៅចង់ចង់ឆ្នាំហើយចង់និយាយគេថាពេកមើលអត់ជាហ៎គេចង់និយាយថាយើងទៅច្រោតអានេះគេចាញ់ចាលហើយគេចាញ់ចាលគេចាញ់ចាលអ្នកគ្រូអត់មកអ្នកឯងបើចង់ឲ្យលក់បានផងចាញ់បានអេចង់បានសួរអ្នកគ្រូចាំអើយអ្នកខ្លះអត់ជឿគេថាអត់និស័យគេថាបានឯងបើខ្មែរប្រមាណខ្មែរហ្នឹងតែបើខ្ញុំតាមតាមបើខ្ញុំមិនមែនប្រមាណទេបើខ្ញុំលឿអ្នកនឹងគេថាស្រកលៀបណាំគេស្រកមានថាបើសិនគេស្រកអញឲ្យលឺមួយជា2ស្រកគីឡូណាអ្នកគ្រូតែបើថាអត់ស្រកអញឲ្យលឺទេព្រមអត់គេថាអត់ស្រកអញ្ចឹងឥឡូវសួរតា8យកគាត់រហពាន់របស់គេតានីគាត់អត់អត់ជំនាញផងចាយើងតានីយកចាញ់ព្រៀមគេបាត់ហើយបើមិនមានផ្លន់ជាមួយទេអ្នកអាចជឿផាក់ណែនជឿអត់អត់ឯងនិយាយចឹងមកយើងយកទៅផ្ទះយើងតាមសំចៃឥឡូវយើងដាក់ឲ្យមកដើម្បីជឿខ្លួនបានហូបមនុស្សអត់ត្រង់ជីហើយទៅវិញអត់ឲ្យលេងទៅទៅវិញចាមើលមើលយកម៉ែទៅពេទ្យឡើងតង់គោះផ្លឹកមនុស្សអត់ត្រង់មកដាស់ឯងកណ្ដាលថ្ងៃត្រង់ហ្នឹងដេកហ្នឹងអាហ្នឹងក៏អញ្ចឹងហ៎យើងនិយាយដំបូងដំបូងអត់ស្គាល់អីអត់ជឿទេខ្ញុំថាកុំយកតែប៉ែតណាផឹកតាមលោកគ្រូសិនហើយបើអ្នកណាជឿអើចឹងខ្ញុំមិនខមមិនក្នុងនោះទេខ្ញុំថាអ្នកណាអត់ជឿគឺខ្ញុំអត់ចេះខមមិនចឹងសោះខ្ញុំចេះវិញដល់បាយផ្សាយហ្មងខ្ញុំនិយាយត្រង់ចេះតែសែអីខ្ញុំចេះរៀនរៀនដែលនេះរៀនតែចេះតុកតាបានតែគាត់ចេះវាយអសរខ្មែរអត់ចេះវាយអសរខ្មែរនៅខ្មែរមានគ្រូខ្ញុំចេះបើនៅតាមខេត្តវិញចេះវាយតុកតាវិញតាមអ្នកដែលអត់ជឿលោកគ្រូខ្មែរលោកគ្រូស៊ូស៊ីហួរអ្នកនឹងគឺឈ្មោះដែរ